បាទសូមជម្រាបសួរដល់លោកអ្នកបងប្អូនសាជាថ្មីនៅពេលនេះខ្ញុំមានបទចម្រៀងមួយដើម្បីចង់បង្ហាត់បង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបលេងទម្រង់បែបហៅថា classic ដែលយើងមិនប្រើចង្វាក់ក្ដុងក្ដាំង rhythm style អញ្ចឹងខ្ញុំសូមណែនាំលោកអ្នកបងប្អូនឲ្យបទចម្រៀងមួយគឺបទចម្រៀងចម្ប៉ាបាត់ដំបងតែជាលោកអ្នកបងប្អូនបានជ្រាបរួចមកហើយតាក់ទងនឹងបទចម្រៀងចម្ប៉ាបាត់ដំបងនេះបាទលោកតាស៊ិនស៊ីសមុទ្រលោកបានច្រៀងបទនេះហើយជាមរតកបទដើមបាទដែលយើងត្រូវបានអភិរក្សក្នុងការរក្សាទុកជាសម្រាប់ដល់បងប្អូនជំនុំជាតិខ្មែររបស់ផងយើងឲ្យគាត់បានមានឱកាសដើម្បីឲ្យគាត់បានស្ដាប់នឹងការវឹកហាត់រៀនក៏ដូចជាសម្ដាប់ដូចជាកន្លងមកលោកអ្នកបងប្អូនតែងតែបានស្ដាប់នៅក្នុងប្រព័ន្ធផ្សព្វផ្សាយតាម YouTube ផងដែរបាទជាទលំទលាយអញ្ចឹងមុននឹងខ្ញុំនឹងចាប់ផ្ដើមនឹងការបង្ហាត់បង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីទម្រង់របៀបនៃការលេង classic នៃបទចម្រៀងចម្ប៉ាបាត់ដំបងនេះលោកអ្នកបងប្អូនបានទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបានបង្ហោះរបៀបនៃការលេងដៃឆ្វេងរបៀបនៃការលេងដៃស្ដាំជាទម្រង់បែប classic មានន័យថាយើងឃើញមានអាគ័រប៉ុន្តែយើងមិនប្រើ rhythm style ទេគឺយើងប្រើទម្រង់បែបជាលក្ខណៈក្របបាសយើងដើរជាទម្រង់ style បាសហើយដៃស្ដាំផងយើងលេង melody ផងជាមួយនឹងអាគ័រផងដែរបាទប៉ុន្តែមុននឹងខ្ញុំនឹងចាប់ផ្ដើមនឹងការបង្ហាត់បង្ហាញបទចម្រៀងនេះក៏ដូចជាលោកអ្នកបងប្អូនដែលតែងតែបានជាវសៀវភៅនេះបទចម្រៀងរបស់លោកគ្រូសោមរទ្រីដែលលោកគ្រូបានរៀបចំវល់1វល់2បទចម្រៀងងាយស្រួលសម្រាប់លោកអ្នកបងប្អូនដែលចង់រៀនលេងតាមអុកអាដង់បើលោកអ្នកបងប្អូនអាចខមខឬក៏ comment ក្នុងការជាវក៏ដូចជាយើងមានសៀវភៅមេរៀនបាទ method សម្រាប់ថ្នាក់អុកអាដង់ផងដែរលោកអ្នកបងប្អូនដែលមិនទាន់បានជាវឬក៏មិនទាន់បាន comment ក្នុងការ call មកទិញសៀវភៅក្នុងការបង្ហាត់រៀនដល់ខ្លួនឯងទេសូមលោកអ្នកបងប្អូនអាច call ឬក៏ comment ចូលនៅក្នុង channel របស់យើងហើយក្នុងការជាវពីព្រោះផ្ដល់ភាពងាយស្រួលលោកអ្នកបងប្អូនអាចរៀនផ្ទាល់ខ្លួននៅគេហដ្ឋានលោកអ្នកបងប្អូនងាយស្រួលកាត់បន្ថយភាពស្មុគស្មាញក៏ដូចជាជួយលោកអ្នកបងប្អូនច្រើនតាមរបៀបដែលសិល្បៈបែបតន្ត្រីនេះគឺជួយអារម្មណ៍លោកអ្នកបងប្អូនកាត់ stress ផងដែរបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតក្នុងការចូលមកនៅក្នុងបទចម្រៀងចម្ប៉ាបាត់ដំបងអញ្ចឹងលោកអ្នកបងប្អូនអាចតាមដាន melody អាគ័រតើយើងលេងយ៉ាងដូចម្ដេចប្រសិនបើលោកអ្នកបងប្អូនមិនទាន់យល់ពីរបៀបនៃការអានអក្សរភ្លេងនិងលេងជាមួយអាគ័រទេលោកអ្នកបងប្អូនអាចមើលវីដេអូកន្លងមកយើងបានបង្ហោះទាំងមេរៀនទាំងបទចម្រៀងទាំងបច្ចេកទេសផ្សេងសំណួរចម្លើយលោកអ្នកអាចរៀនដល់ខ្លួនឯងវឹកហាត់តខ្លួនងាយស្រួលអញ្ចឹងសម្រាប់បទចម្រៀងនេះខ្ញុំសូមបង្ហាញលោកអ្នកបងប្អូនបានជ្រាបថាយើងលេងជាចរិតប្រភេទចង្វាក់ bolero ទ្វីបាទតុង sol major ដោយសារយើងឃើញណាមានវិភេទសញ្ញា DJ មួយនៅពីមុខអញ្ចឹងលោកអ្នកបងប្អូនអាចឃើញអាគ័រមាន sol mi minor la minor ទៅតាមលំដាប់លំដោយទៅតាមបទចម្រៀងของយើងហើយបទចម្រៀងយើងក៏លោកអ្នកបងប្អូនអាចហាត់រៀនច្រៀងបាទទៅតាមអត្ថបទនៃបទចម្រៀងរបស់ផងយើងផងដែរលោកអ្នកអាចច្រៀងទៅតាមកាផ្លេ1កាផ្លេ2 refrain កាផ្លេ3អញ្ចឹងទៅបាទបើអញ្ចឹងខ្ញុំសូមការអនុញ្ញាតក្នុងការបង្ហាត់បង្ហាញរបៀបលេងអញ្ចឹងខ្ញុំមិនលេងជាចង្វាក់អីក្ដុងក្ដាំងទេខ្ញុំគ្រាន់តែប្រើជាចែកចេញជា2 part ទី1លោកអ្នកបងប្អូនអាចប្រើ comment មួយឈ្មោះថា left hand យើង select យកសំឡេង bass បាទ bass acoustic អញ្ចឹងលោកអ្នកអាចចូលមកនៅក្នុងប៊ូតុងមួយឈ្មោះថាបាទ A B C D E E F F G H បាទនៅក្នុងប៊ូតុងមួយឈ្មោះ H លោកអ្នកចុចមក left hand select យកសំឡេង bass acoustic ឬក៏សំឡេង guitar bass បាទលោកអ្នកបងប្អូនឃើញអញ្ចឹងអស់ត្រឹមតែណោតត្រឹម file ទេហើយតែបើយើងបើមិនចុចប៊ូតុង left hand ទេអញ្ចឹងសំឡេងហ្នឹងវាទៅជា right hand ហើយទៅជា melody តែមួយអញ្ចឹងយើងចុច left hand ដើម្បីអាចចែកចេញជា2 part រីឯ right hand melody key លោកអ្នកបងប្អូន L1 លោកអ្នកបងប្អូន select យក L1 យកសំឡេង E piano បាទ E piano បាទហើយលោកអ្នកបងប្អូនអាចយក right 2លក្ខណៈបែប string ឬក៏ warm pad ដើម្បីឲ្យសំឡេងយើងស្ដាប់ទៅវាមានគេហៅថា
សំឡេង string ឬក៏ warm pad មួយស្រាលបែបបដែតមកជាមួយអញ្ចឹងខ្ញុំប្រើ right 1 right 2 and left hand តោះនេះលោកបងប្អូនអញ្ចឹងលក្ខណៈក្នុងការប្រើបច្ចេកទេសនេះគឺយើងចែកចេញជាពីរដៃឆ្វេងដៃស្ដាំចំណុចចុងក្រោយខ្ញុំចង់ណែនាំបងប្អូនឲ្យយល់ពីរបៀបប្រើ multi pad control multi pad control លោកអ្នកបងប្អូនអាចចូលមកនៅក្នុង I ប៊ូតុងមួយឈ្មោះ I ចុចប៊ូតុង I លោកអ្នកអាចយក Latin percussion 1អញ្ចឹងវាមានឧបករណ៍ច្រើនដែលលោកអ្នកបងប្អូនអាចលេងជាមួយឧបករណ៍ហ្នឹងតែបើសិនបើយើងប្រើជាលក្ខណៈ percussion អញ្ចឹងលោកអ្នកបងប្អូនអាចចុចទៅលើប៊ូតុងហ្នឹង start and stop ក្នុងមួយចំណុចមួយបាទហើយយើងសេរី tempo ក្នុងត្រឹមតែល្បឿន85ទេអញ្ចឹងលោកអ្នកអាចលេងក្នុងល្បឿនយឺតបទចម្រៀងមួយអញ្ចឹង option របស់ខ្ញុំទី1ខ្ញុំយក left hand right 1ហើយខ្ញុំយក warm pad ហើយប្រើជាមួយ multi pad control អញ្ចឹងចរិតនេះគឺយើងលេងជាលក្ខណៈទម្រង់ classic បាទអត់មានចង្វាក់បែប start stop អីទេក្ដុងក្ដាំងទេអញ្ចឹងលោកអ្នកបងប្អូនអាចលេងជា soft បែបស្រាលអញ្ចឹងខ្ញុំអាចលោកអ្នកបងប្អូនណែនាំរបៀបក្នុងការលេងបទចម្រៀងចំប៉ាបាត់ដំបងខេអញ្ចឹងខ្ញុំទៅជាមួយនឹង metronome ដែរដើម្បីងាយស្រួលអ្នកបងប្អូនអាចវាស់វែងជាមួយ tempo yes បាទវាហាក់បីដូចជាពិបាកបន្តិចសម្រាប់លោកអ្នកបងប្អូនដែលលេងទៅតាមចរិតបែបនេះពីព្រោះវាលេងដៃឆ្វេងដៃស្ដាំអញ្ចឹងវាទាមទារលោកអ្នកបងប្អូននឹងការហ្វឹកហាត់ឲ្យច្រើនរបៀបក្នុងការលេងទាំង melody លេងទាំងអាគ័រទាំងកងត្រសង់ក្របបាសផងបាទខ្ញុំគិតថាវាមិនផ្ដល់ភាពងាយស្រួលទេលោកអ្នកបងប្អូនអញ្ចឹងនេះគ្រាន់តែជាការចែកចាយសម្រាប់លោកអ្នកបងប្អូនដែលចង់រៀនលេងបទចម្ប៉ាបាត់ដំបង
បាទសូមអរគុណនៅពេលនេះសម្រាប់លោកអ្នកបងប្អូនបាទប្រសិនបើមានបទចម្រៀងក្រោយៗទៀតលោកអ្នកបងប្អូនអាចស្នើក្នុងការអាចឲ្យខ្ញុំបានបង្ហាញលេងនោះនៅមានបទចម្រៀងជាច្រើនលោកអ្នកបងប្អូនខ្លះបានខមមិនមកដើម្បីឲ្យខ្ញុំបានបង្ហាញបាទសូមអធិស្ឋានមានការយឺតយ៉ាវបន្តិចពីព្រោះខ្ញុំនឹងរៀបទៅជាបន្តបន្ទាប់ហើយក៏សូមជម្រាបអរគុណលោកអ្នកបងប្អូនដែលតែងតែគាំទ្រនៅក្នុង Channel មហារិទ្ធវិញ្ញាណ School យើងខ្ញុំកន្លងមកហើយតែងតែទាំង like ទាំង share ទាំង subscribe អីផងដែរហើយអរគុណលោកអ្នកបងប្អូនដែលតែងតែរងចាំនៅបន្តនៅវីដេអូ clip ជាបន្តបន្ទាប់ជាមួយនឹងមេរៀនយើងក៏ដូចជាបទចម្រៀងដែលយើងតែងតែបង្ហាត់បង្ហាញលោកអ្នកបងប្អូនឲ្យយល់ពីរបៀបលេងនេះផងដែរបាននៅពេលនេះផងដែរសម្រាប់ខ្ញុំមហារិទ្ធ Music School បាទសូមថ្លែងអំណរគុណលោកអ្នកបងប្អូនបានគាំទ្របាទសូមអរគុណជម្រាបលា